ាប្រមអស់លោកលោកស្រីនិងកញ្ញាសូមសំលេងស្វាគមន៍នឹងណែនាំស្គាល់កលាករដែលមកពីព្រះរាជាណាចក្រថៃបងទុលធីវណាត់កូគេសំណុនព្រះបណ្ឌិតជួបដល់ប្រជាស្រីព្រៃមិត្តផងដែលជាអ្នកគ្រប់គ្រងវិស័យកណ្ដាលគុំខ្មែរប្រចាំអគ្គនាយកដ្ឋានជំនាញទូទៅទាំងនោះវិស័យជួបបងប្អូនតាមបណ្ដាខេត្តនានាដែលតែងតែទន្ទឹងរង់ចាំនៅក្នុងការប្រកួតរៀងរាល់ចុងសប្ដាហ៍ថ្ងៃនេះខ្ញុំបានសូមជម្រាបបន្ថែមពីព័ត៌មានដែលយើងបានជម្រាបតាមសប្ដាហ៍មុនមកថាសម្រាប់សប្ដាហ៍នេះថ្ងៃអាទិត្យខាងស្អែកនេះកម្មវិធីរបស់យើងនឹងបន្ថែមមួយកម្មវិធីទៀតគឺកម្មវិធីប្រដាល់វេលាម៉ោង12ថ្ងៃត្រង់បាទសូមបញ្ជាក់តាមវិញគឺថ្ងៃអាទិត្យខាងស្អែកទី16ខែកុម្ភៈឆ្នាំ2020ការប្រកួតមានម៉ោង12ថ្ងៃត្រង់ហើយនឹងមានការរៀបចំជាលក្ខណៈប្រកួតមិត្តភាពអន្តរជាតិចំនួន2គូនិងការប្រកួតជាលក្ខណៈមិត្តភាពជាតិចំនួន3គូហើយសូមជម្រាបជាពិសេសផងដែរថាសម្រាប់អរងប្រិយមិត្តអ្នកជនដែលតែងតែគាំទ្រនិងសម្ដែងពោថាទួលទូបញ្ញន្តសូមឲ្យដាក់កីឡាករក្រៅពីថៃខ្លះផងដូច្នេះសម្រាប់កម្មវិធីថ្មីនេះយើងបានស្វាគមន៍នៅកីឡាករជនជាតិទូគីរួមនៅក្នុងចំនួន63គីឡូក្រាមធ្វើការប្រកួតជាមួយនឹងកីឡាករកម្ពុជាដូច្នេះមិត្តអ្នកគាំទ្រអាចទស្សនាទៅមើលថាតើចំនួន63គីឡូក្រាមរបស់កម្ពុជាជាប៉ុន្មានអំពីបានជាច្បាស់សូមឯតាចូលរួមទស្សនានៅព្រឹត្តិការណ៍ផ្ទាល់តែម្ដងនៅក្នុងថ្ងៃអាទិត្យនេះវេលាម៉ោង12ថ្ងៃត្រង់សូមអរគុណចាប់ត្រង់ត្រៀមគុំទី3គឺជាគុំប្រមួយព្រឹត្តិការណ៍អន្តរជាតិរបៀបកម្ពុជាជាមួយថ្ងៃទឹកទី1រោទ៍រួមWe'll be right back.
ទី3 Rafli